ការបូកលាប់ផ្ទៃនៃត្រីកោណទាំងនេះបន្តបន្តគ្នាមានអត្ថន័យគ្រប់គ្រាន់ក្នុងការបង្ហាញឲ្យឃើញថាអបុកសិកម៉ាចាប់ពី i ស្មើ1រហូតដល់ non នៃ1លើ 2i ស្មើជាមួយនឹង1ឥឡូវយើងមកសិក្សាអំពីត្រីកោណនេះទាំងអស់គ្នាដែលមានកលាប់ផ្ទៃស្មើជាមួយនឹង1ឯកតាជាពុះវាជា2យើងបាន1ភាគ2បើសិនយើងពុះកលាប់ផ្ទៃនេះសល់ជា2ទៀតយើងនឹងបាន1ភាគ4ហើយប្រសិនបើយើងពុះកលាប់ផ្ទៃនេះសល់ជា2ទៀតយើងបាន1ភាគ8យើងពុះបន្តទៀតយើងបាន1ភាគ16 1ភាគ2គឺស្មើជាមួយនឹង1ភាគ2ស្មើនឹង1 1ភាគ4ស្មើជាមួយ1ភាគ2ស្មើនឹង2 1ភាគ8ស្មើជាមួយ1ភាគ2ស្មើនឹង3 1ភាគ16ស្មើជាមួយ1ភាគ2ស្មើនឹង4ហើយដូច្នេះការចែកកលាប់ផ្ទៃនៃត្រីកោណជាបន្តបន្ទាប់យើងបានទម្រង់ទូទៅនៃ speed ទូទាំងគឺ1លើ2ស្មើនឹង n ដែលការបូកបញ្ចូលគ្នានៃកលាប់ផ្ទៃទាំងអស់នេះបំពេញកលាប់ផ្ទៃនៃត្រីកោណទាំងមូលនេះដែលមានតម្លៃស្មើជាមួយនឹង1ឯកតាហើយដូច្នេះហើយបានជាយើងនិយាយថាផលបូកសិកម៉ាអាយស្មើ1រហូតដល់អណ្ណនៃ1លើ 2i ស្មើជាមួយនឹង1សង្ឃឹមថាវីដេអូនឹងជួយអ្នកនរគ្នាងាយយល់អំពីផលបូកនៃ speed ហើយនៅវីដេអូបន្ទាប់យើងនឹងសិក្សាទាំងអស់គ្នាថាតើហេតុអ្វីបានជា1ភាគ3បូកជាមួយនឹង1ភាគ3ស្មើនឹង2បូកជាមួយនឹង1ភាគ3ស្មើនឹង3បូកជាមួយនឹង1ភាគ3ស្មើនឹង4បូកជាមួយនឹង1ភាគ3ស្មើនឹង5បូកគ្នាជាបន្តបន្ទាប់ស្មើជាមួយនឹងផលធៀបរបស់កលាផ្ទៃដែលមានពណ៌ខៀវនេះជាមួយនឹងកលាផ្ទៃរបស់ចក្រកោណកែងទាំងមូលនេះអ្នកនរគ្នាអាចខមមិនចម្លើយរបស់អ្នកនរគ្នាបានថាតើផលបូកនៃ speed នេះស្មើជាមួយតម្លៃប៉ុន្មានសូមអរគុណ